បាទសួស្តីនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបើកកម្មវិធី Photoshop CS3 ណាហើយធ្វើការបង្ហាញជូនបងជាស្រ័យផងដែរចំពោះការឆ្លើយតបយឺតយ៉ាវព្រោះខ្ញុំមានជាប់រវល់ការងាររៀងរបស់ខ្ញុំដែរអញ្ចឹងណាបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំសូមធ្វើការបង្ហាញសាជាថ្មីអំពីរបៀបចង action ដែលយើងគ្រាន់តែទាញរូបភាពណាមួយដែលយើងបានធ្វើហើយណាបាទអញ្ចឹងយើងចូលនៅក្នុងនឹងមកហើយយើងក្របវាណាបាទយើងក្របវាដោយបងនឹងស្រាប់ឲ្យទំហំ 4x6 គឺយើង 3.4 សង់ទីម៉ែត្រហើយនឹង height របស់វាគឺ 4x6 ណា 4.6 ណាអូខេអញ្ចឹងខ្ញុំធ្វើការក្របវាឲ្យហើយទៅបាទនេះមិនថារូបថតមកពីណាទេគឺយើងត្រូវក្របឲ្យហើយសិនបាទហើយយើង enter វាមកអញ្ចឹងបន្ទាប់ពីខ្ញុំក្របហើយគឺខ្ញុំចូលកន្លែង action ដែលខ្ញុំមាន action របស់ខ្ញុំហើយប៉ុន្តែខ្ញុំលុប action នេះចោលដើម្បីឲ្យងាយស្រួលបាទហើយ action ដែលខ្ញុំបានធ្វើហើយគឺខ្ញុំចូលកន្លែងនេះមកគឺខ្ញុំអាចចូល load បានហើយនេះ action របស់ខ្ញុំដែរអញ្ចឹងខ្ញុំធ្វើ action ថ្មីបាទមុននឹងធ្វើមុននឹងបន្ទាប់ពីយើងបានក្របហើយមុននឹងយើងធ្វើការធ្វើសកម្មភាពអីទៀតគឺយើងត្រូវចង ទៅ record វាបាទត្រូវ record វាបាទអញ្ចឹងដើម្បី record គឺយើងចូល new action មកបាទអញ្ចឹងយើងចាប់ដើមនេះហើយចាប់ដើមដាក់ឈ្មោះវាមកដាក់អីដាក់ទៅដើម្បីឲ្យយើងចំណាំខ្លួនឯងណាសម្រាប់ខ្ញុំគឺ 4x6 បាទ lesson ចាស់បាទហើយបងដាក់អីដាក់ទៅណាស្រាញ់លើបងទេបាទនេះអូខេបន្ទាប់មកគឺយើងចូលទៅយក key ណាមួយដែលយើងចង់វាទុកអញ្ចឹងឧទាហរណ៍ថាខ្ញុំយក key 8ចុះណាយក key 8បើបងចុចកន្លែង shift នេះគឺមានន័យថាបងចុច shift និង key 8និង F8 ប៉ុន្តែបើបងយក control មានន័យថាចុច control និង F8 ប៉ុន្តែខ្ញុំយកតែ F8 ទៅទេអូខេអញ្ចឹងខ្ញុំចាប់ដើម record វាបាទនៅពេលនេះគឺខ្ញុំចូលទៅកំពុងតែ record វាហើយនេះដំណើរក្រហមហ្នឹងគឺកំពុងតែ record ហើយបាទអញ្ចឹងនៅក្នុងការដែលយើងចង action បាទនៅក្នុងការដែលយើងចង action គឺយើងគួរតែប្រើប្រាស់ keyboard ជាងប្រើប្រាស់ mouse បាទព្រោះយើងប្រើប្រាស់ mouse ជួនកាលវាអាចឆ្លងអាចអីចឹងទៅយើងចង action អត់ជាប់អញ្ចឹងយើងគួរតែប្រើប្រាស់ keyboard ឲ្យបានច្រើនបាទអញ្ចឹងដើម្បីចូលទៅដល់សកម្មភាពហ្នឹងគឺយើងនេះហើយយើងកំពុងតែ record ហើយអញ្ចឹងយើងចូលទៅដោះសោនេះចេញដើម្បីដោះសោចេញគឺយើងចុច Alt ហើយ LMNB ណា Alt ហើយ LMNB បាទយើងចុចប្រមាណហ្នឹងឲ្យជាប់ទៅវាដោះសោហើយបាទយើងចុចប្រមាណហ្នឹងជាប់គ្នាទៅវាដោះសោហើយតាមលំដាប់វាទៅហើយបន្ទាប់មកនៅពេលដែលយើងបានដោះសោវាប៉ុណ្ណឹងហើយយើងចុច Control Alt C បាទ Control Alt C គឺយើងចុចយកដើម្បីបង្កើតសិលឹកការងារទំហំការងាររបស់យើងណាអូខេបន្ទាប់មកគឺខ្ញុំយក width វា15សិលឹកការងារគឺទំហំกระดาษ10 15ណាបាទហើយខ្ញុំ tab វាណា tab វាយើងចុច tab លើនេះវិញយើងចុច tab នៅលើ keyboard បាទអញ្ចឹងខាងក្រោមនេះគឺ10បាទអូខេហើយបន្ទាប់មកគឺខ្ញុំចុច enter អូខេចុច enter នៅពេលដែលខ្ញុំ enter បានហើយគឺខ្ញុំចុចដាក់វាមកនេះមកបាទទាញវាមកនេះមកហើយយើង copy មកណាយើងចុច alt ដើម្បីឲ្យចេញសញ្ញាព្រួយអញ្ចឹងយើង copy វាយើងទាញវាហើយយើងចុច shift ដើម្បីឲ្យវាដើរត្រង់តាមខ្សែបាទអូខេបន្តមកទៀតគឺយើង select ណានៅពេលដែលយើងទាញអញ្ចឹងបានហើយគឺយើង merge វាមួយមកណាដើម្បី merge វាយើងមិនបាច់ select លើវាទាំងអស់ក៏បានដែរយើងគ្រាន់តែចុចនៅលើរូបនឹងមួយមកហើយយើងចុចControl Shift អក្សរ E គឺវា merge ទៅបាទវា merge ទៅហើយហើយយើងចុច Alt ទៀតមកដើម្បីទាញ copy វាទៀតអូខេហើយយើងចុច Shift ដើម្បីឲ្យវាដើរត្រង់តាមខ្សែអូខេហើយបន្ទាប់មកយើង merge វា Control Shift E អូខេបន្ទាប់មកយើងទៀតមកអូខេនេះបាទអញ្ចឹងគ្រប់សកម្មភាពភាគច្រើនគឺខ្ញុំធ្វើនៅលើ key ខ្ញុំអត់សូវធ្វើជាខ្ញុំអត់សូវជាប្រើ mouse ច្រើនប្រហែលនេះបាទ Control Shift E ដើម្បី merge អូខេឥឡូវយើង merge ជាប់ហើយបាទហើយកន្លែង background នេះបាទនៅខាងក្រោយនេះគឺ background វា transparent ណាវា transparent យើងចង់ឲ្យវានៅ transparent អញ្ចឹងក៏បានឬក៏យើងចង់ដាក់ background វាបាទយើងដាក់ទៅណាយើងដាក់ទៅបាទទាញនេះមកអូខេអញ្ចឹងយើងបាន background បាទហើយយើង Control Shift E មក
ok việc bàn phần năng ấy chẳng ní chia sợi ca nghĩa để dương trong bàn nè ở đây để dương record bà chẳng hai và top màu nè dương bật sao về màu vinh màu bật sao bằng ai check cái lại ní các bạn này bật sao vía check cái lại nó các bạn này ở pan hà tới cứ dương ai nơi tại record job chẳng dương check lọc cái lại nâng tới cứ dương bật sao về màu vinh ba này trong bên này thà cái lại nó cứ dương chọc ca nghĩa ấy bà dương chọc ca nghĩa ấy chẳng dương ai bật nè dương ai stop stop record bàn ok ở lối record bao dương bàn stop ấy bà này nó set bao dương bàn stop record đấy nè record bà chẳng đầm bay ở dương nghi luôn nó không ca swine rock lực cối cứ dương cho sale viền á sale đòi dương cho cái lại này mà nè bà cho cái lại nâng máu nè dương sale cái lại nâng máu hay tập máu cứ dương private là sale action nè sale action hay anh ấy dương đặt mua với mở đặt mua h một tần á ưu tiên họ nhâm đặt thập 4 con phẩm muối example nè example ok 4 con phẩm muối example chẳng ưu tiên họ thật nhâm lục cháu rồi có cam ở thi về miền Pành Hà ấy cứ dương lục ưu tiên họ nhâm lục chào cho chẳng việc bắt action như ngày nào bây giờ việc bắt action nắng cứ dương tròn cứ dương đã Europe lực coi mà thua tiết cứ ở ba này thì họ thật nhầm bật tới hay và tọt máu cứ nhầm cho từ Europe sen cho mà đã nè Europe sen đặt nhầm tròn cho mà đá và nhầm crop vía và nhầm crop vía và tao được nhầm crop vía hai ở nhầm chạch nè là lời action chẳng dương admin action là lớn đấy dương chạch khi môi ná có bị upload màu này nè bị upload màu thằng đời sao tại vì admin action nè chắc là bây giờ dương cho action bán cứ dương cho cái lại này máu bà cứ việc thằng load action chắc nè action này nhom thua example mấy nè bà cứ nhom ban sale tốc nè nhom pra việc thằng load máu bà ok ní cứ 4 con môi for example chẳng giờ mở 4 con action để nhom tròn 4 con môi nắng nhom ban đặt khi viết cứ F7 nè cứ F7 chẳng dương cho F7 này máu bà cứ dương check lên F7 này máu thì họ bà nhom check lên hiệp năng hai nhom check F7 nhé cứ việc automatic nè automatic cứ action nó dương ban tròn chọp ấy bà chẳng ở Marian phải chạm mới nít nhom sừng khăm thà bong ai nghi scroll hay bà miền Pành Hà chết ok còn cái chất dương ai sắc xa bị nhiều từ vinh tầm màu bàn nè nhom review trên này bà xong ở quân xong chuẩn bị liền